និយាយពីឃើញខ្ញុំទៅផ្លុំវេមាត់ផ្លុំចើមកនិយាយសិតថាចអីមើលយូរយូរទៅម្ដងដូចអាឡាំងឯឡុងយូរយូរទៅមើលយូរយូរដូចខ្ចង់អីមិនទេមិនក៏ចេះនឹកឃើញនិយាយទេ ហើយចុះព្រោះមកមួយថ្ងៃថាមិនចេះនេះគាត់និយាយចឹងឯងទៅខុស អើ ដូចខ្យងមែន វាប្រសើរថាអើពាក្យមិនក៏ចេះនិយាយឃើញចឹងណាហើយជុំមាត់ទៅនេះចឹងវាមិនហើមហើយសិតតែអូទីជិអីហាហាអីឆេងឆើយអីក៏ចេះនឹកឃើញនេះ អូហើយឆ្ងល់ដឹងថាចរិតបងអញ្ចឹងហើយបងឯងប្រកាន់គាត់ឯងដូចថាមនុស្សគាត់គំរិះហើយឃើញបងឯងទៅចំណាយលុយចឹងគាត់ចេះតែនិយាយណា អើព្រោះអីឯងដឹងទេដូចថាចំម៉ៃនេះគេធ្វើខ្លួនហើយបងងងដល់ចឹងហើយយើងចំណាយអស់តែម្ដងយើងឆ្អាតមកជីវិតណាហើយចុះបើសិនតែយើងអត់ចេះចឹងហើយដល់ពេលការមួយរត់ទៅរស់គេជាងម្ដងការពីររត់រស់ហើយចំប្រាំងប្រាំងការមកហើយ ហើយឆ្ងល់បងឯងនិយាយចឹងគាត់ចេះតែនិយាយបានហើយតែសម្រាប់ថាគ្នានេះអត់ណាគ្នាវាអត់មានលុយធ្វើមែនតែយើងមានលុយទៅធ្វើធ្វើយើងចាំទៅនិយាយរាប់រៀបរឿងការមួយអស់ប្រមាណអស់ប្រមាណចឹងទៅអី អើទៅខ្វល់គាត់ គេមិនចង់ឆ្អាត ហ្នឹងហើយហើយចុះអាគាត់បើគាត់ថាគាត់មិនធ្វើហើយបងទៅធ្វើក៏មានយកលុយគាត់ទៅធ្វើណាបងលក់ស្រោលក់អីអូសិតតែអត់គំនិតលក់ស្រោលក់អីទៅធ្វើដល់អ្នកគេធ្វើដល់សិតតែគេអ្នកមានគេអីគេសល់លុយសល់អីបើអញ្ចឹងទៅធ្វើចឹងចឹងដល់អ្នកមានសល់លុយមិនធ្វើបានអ្នកអត់ធ្វើមិនបានទេចុះ អើចាំមកខ្ញុំថាបើដឹងចរិតគាត់ចឹងហើយបងឯងនៅខឹងនិយាយទៅអីយ៉ាងនេះគាត់គំរិះ អើវាខឹងគាត់ដែរដូចថាគេ ថាខ្ញុំកំ ទៅ រិច រកគាត់គាត់ឲ្យប៉ាន់អូជួបដល់ឆ្អីក៏ចេះតែប្រូចេះថាទៅរួចទេ គឺថាគាត់មិនពេញចិនគាត់ចេះតែនិយាយណា អើពេញពេញហើយប៉ិនគ្រាន់តែបងប្រាប់ឲ្យឯងដឹងបងទៅ ដឹងតែចរិតបងចឹងតែនៅនិយាយតែដែលដែល មែនហ្នឹងក៏ចាប់ដឹងតែអញអញ្ចឹងហើយនៅនិយាយដដែលដដែលសាំមែនក្នុង តោះនិយាយដើរដើរ